ស្វារៀងយើងមករៀបចំសង្ក្រានបាន90%ហើយរៀបចំកន្លែងយើងលេងសង្ក្រានឆ្នាំថ្មី2026នេះរៀបបាន90%បងប្អូនអាចមកលេងខេត្តស្វារៀងបានបាទមានលេងល្បែងរបាំប្រពៃណីខ្មែរយើងណាបច្ចុប្បន្ននេះខាងរដ្ឋបាលខេត្តស្វារៀងបានរៀបចំបាន90%ហើយនៅមាត់ទន្លេស្វារៀងពីខេត្តមួយដែលគ្មានវិស័យទេសចរប្រែក្លាយទៅជាខេត្តដែលមានវិស័យទេសចរមានមាត់ទន្លេសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងឬក្រៅខេត្តមកលេងនៅពេលល្ងាចឬក៏ហាត់ប្រាណណាមានសួនកំសាន្តថែមទៀតផងបាទខេត្តស្វាយរៀងបច្ចុប្បន្ននេះមានការអភិវឌ្ឍលឿនណាស់បងប្អូនហើយតាមផ្លូវនេះមើលស្អាតហ្មង ក្រានមកលេងចូលរួមលេងទាំងអស់គ្នាបងប្អូន